លើលើនោះព្រះដល់ឡើងកូនត្រីអូដល់ដល់អឺយកដល់មកអូអូកូនត្រីចម្រុះតោះកាយកលើកមកទៀតចាអូដល់ឡើងអូវិកតដល់ដល់ស្គាល់ម៉ែអូកូនត្រីដល់ត្រីអីគ្រប់មុខអូអើយតោះតោះមើលណាហើយអូយហេងនឹងវាហេងនឹងយើងតោះតោះអូមកឆ្លងអូនេះអូតែចំហៃចំខែបហើយចំហៃធំមកហោះអាវីដេអូនេះនៅចំដឹកចំកោះលឿនណាពូកូនចូលដល់ដល់ដៃខ្លួនដាក់ដល់ដៃពីពីទឹកតាមដល់ដល់ដៃវិញខ្លាំងចោលទឹកណាលើកកំលែងមកពីកំលែងចាំមកវិញមកកូលស្នប់បាយបីកន្លែងម្ដងនេះអូម៉េចមូនមួយចាំយើងថតចាំបើល្មើមកនៅខាងក្រោមអូយកទីគូនស្បៃមុខអុយហេហេដៃមកអាចាប់មកអាត្រីអីមើលត្រីត្រីរៀលហ៎ត្រីនេះត្រីខ្ញុំមើលបាទខ្ញុំមើលទឹកទឹកពេកយើងងឿកដាក់មានទឹកប្រុសត្រីរៀលដែរស្មាត
ឈប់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 ព្រះរះសាអឺនេះលើកលាក់លាក់ពីក្រោយអ្នកអ្នកក្រោយលាក់លាក់មកលាក់លាក់ពីក្រោយលាក់ពីក្រោយលាក់ពីក្រោយតលាក់មុខហ្នឹងហើយពីក្រោយលាក់ខ្លាំងមកទៅទៅទៅលាក់ពីក្រោយខ្លាំងមកទៅមានកូនត្រីរៀលកូនត្រីប្រាកាប់កាប់កាប់អត់ទុកទេកាត់ក្បាលយកលាក់ប្លែងកូនថៃកូនត្រីច្រើនណាអូឡើងខ្ញាស់កោតកូនរៀលណាបាទអរចាំពេលនេះខ្ញុំខ្ញុំដាក់ចិត្តឡើងមកជាមួយមែនជាមួយនេះវាបដោចឹងនេះបដោទៀតណាដាក់ឆ្កោមកកន្លែងនេះបាត់ចេញអូចាកាត់បដោយទៅស្រ័យទៅចាក់មកចង់ណាទៀតមកណែនេះគូនេះរៀលបាទចាំបងចាំលាក់ពីក្រោយមកជួយមកច្រើនណាស់ត្រីសុខសบายជួយមិនណាយអើយអូច្រើនណាស់អូសុខសบายអើយអញលេងប៉ុណាច្រើនណាស់ខាត់អាណាជេរអញរកត្រីគ្រប់ហើយកាត់ចោលអូរួចបាបកាត
្រាស់ត្រាស់ត្បៃមុងប្រៃនោះយកចេះប្រៃនេះទុកកន្លែងបាច់កាប់ស្រាវយកដាក់កណុតដាច់ដាច់ប្រៃនោះយើងស្រាប់គ្នាអូត្រីធំទៅប្រហែលយកកាត់កយកឡើងចុំមន់លើយកដកពីនឹងទៅកើតប្រៃបកគោដកឲ្យបកគោនឹងប៉ុនផងដាក់ទៀតហើយដកចោលបណ្ដោយទៅ